នេះសូមគេមកដល់និយមតាមដានស្ដាប់ព្រមានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថានោះរឿងធំហើយក្រសួងសុខាភិបាលកម្ពុជាអំពាវនាវឲ្យសមត្ថកិច្ចចាត់វិធានការព័ត៌មានคล้ายๆបំពុលសង្គមមួយដែលបានបង្ហោះថាសម្ដេចតេជោហ៊ុនសែនបានឆ្លងជំងឺផ្លូវដង្ហើមថ្មីបាទប្រិយមិត្តជាទីគោរពរាប់អានបាទនៅពេលថ្មីៗនេះបាទតាមរយៈព័ត៌មានបាទមួយបាទបានធ្វើការផុសនៅលើ Stater បើគឺដែលមានឈ្មោះថា New Face បានផុសថាបើក្តៅក្តៅបើយោងតាមប្រភពបើគោ85ដែលស្និទ្ធជាមួយនឹងបាប្រជាជនបានបាបង្ហើបប្រាប់ថាសម្ដេចបានឆ្លងជំងឺកូវីដ-19បាពីស្ត្រីជនជាតិអាមេរិកម្នាក់បាដែលទទួលស្វាគមន៍យ៉ាងកក់ក្តៅនោះបាបន្ទាប់មកបាស្រាប់តែនៅក្នុងថ្ងៃនេះផងដែរបាក្រសួងបាពាក់ព័ន្ធនានាបាឲ្យសមត្ថកិច្ចបាស្រាវជ្រាវរោគបាអ្នកដែលបំផុសព័ត៌មានប្រដិទ្ធនេះបាដើម្បីយកមកផ្ដន់ទាទោសទៅតាមផ្លូវច្បាប់នេះបាតាមបាក្រសួងបាសុខាភិបាលធ្វើការបាអំពាវនាវនោះពាក់ព័ន្ធជាមួយនឹងបញ្ហាដែលកើតឡើងនៅក្នុងសង្គមនាពេលបច្ចុប្បន្នបាប្រិយមិត្តជាទីគោរពរាប់អានប្រកាសជាបានជ្រាបហើយបាពាក់ព័ន្ធជាមួយនឹងបានារីវ័យចំណាស់ដែលជាជនជាតិអាមេរិកម្នាក់បានមានផ្ទុកនៅវីរុសកូវីដ-19បាបន្ទាប់ពីគាត់បានឆ្លងពីកម្ពុជាចូលទៅដល់ម៉ាឡេស៊ីនៅក្នុងនោះផងដែរពេលដែលត្រួតពិនិត្យនៅក្នុងប្រទេសកម្ពុជាបាននៅលើកប៉ាល់វេស្តឺដាំបាគាត់មិនមានវីរុសកូវីដ-19 ទេបាស្រាប់តែទៅដល់ប្រទេសម៉ាឡេស៊ីបែរជាបាក្រសួងសុខាភិបាលម៉ាឡេស៊ីរកឃើញយ៉ាងដូច្នេះបន្ទាប់មកខាងក្រសួងបាសុខាភិបាលកម្ពុជាក៏ស្នើឲ្យបាក្រសួងសុខាភិបាលម៉ាឡេស៊ីធ្វើការត្រួតពិនិត្យសារជាថ្មីម្ដងទៀតបាទបន្ទាប់ពីពិនិត្យហើយបាទម៉ាឡេស៊ីក៏បានចេញសេចក្តីប្រកាសជាសារជាថ្មីបាទជាលើកទី2ដោយបង្ហាញថាបាទគាត់ពិតជាមានវីរុសនេះមែនចំណែកឯស្វាមីរបស់គាត់បាទមិនមានវីរុសនេះនោះទេបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំជួសូមមេត្តាជួយ Subscribe និង Likeក្រសួងសុខាភិបាលកម្ពុជានៅថ្ងៃទី17ខែកុម្ភៈនេះបានប្រកាសច្រានចោលនូវព័ត៌មានคล้ายๆបំពល់សង្គមមួយនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook ដែលបង្ហោះថាសម្ដេចតេជោហ៊ុនសែនបាននាយករដ្ឋមន្ត្រីកម្ពុជាបានឆ្លងជំងឺវីរុសផ្លូវដង្ហើមឆ្លើយតបជាមួយនឹងការបំពល់សង្គមនេះលោកស្រីអោវ៉ាន់ឌីបាទអោវ៉ាន់ឌីអ្នកនាំពាក្យក្រសួងសុខាភិបាលក៏បានអំពាវនាវឲ្យសមត្ថកិច្ចចាត់វិធានការតាមច្បាប់ចំពោះការបំភ្លៃព័ត៌មានការបង្ហោះព័ត៌មានคล้ายๆនេះបានធ្វើឡើងបន្ទាប់ពីមានការបាប្រកាសដោយក្រសួងសុខាភិបាលម៉ាឡេស៊ីបាខ្លួនឯងបានរកឃើញនៅករណីជំងឺផ្លូវដង្ហើមកូវីដ-19បាទទៅលើស្ត្រីជនជាតិអាមេរិកកាំងម្នាក់អាយុ83ឆ្នាំបាដែលបានធ្វើដំណើរតាមនាវាចូវេស្តឺដាំបាចូលចតមកប្រទេសកម្ពុជាហើយបានហោះហើរបាចូលទៅកាន់ប្រទេសម៉ាឡេស៊ីកាលពីថ្ងៃទី15ខែកុម្ភៈឆ្នាំ2020លោកស្រីអោវ៉ាន់ឌិនបានមានប្រសាសន៍បាទទៀតថានឹងបានសង្កត់ធ្ងន់បាទជាក់ស្ដែងនៅក្នុងបាទព្រឹកថ្ងៃទី17ខែកុម្ភៈនេះបាទសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានអញ្ជើញជាអធិបតីភាពនៅក្នុងកិច្ចប្រជុំបូកសរុបលទ្ធផលការងារបាទឆ្នាំ2019និងលើកទិសដៅទៅឆ្នាំ2020របស់ក្រមព្រឹក្សាបាទជាតិកម្ពុជាដើម្បីស្ត្រីបាទដែលធ្វើឡើងនៅវិមានសន្តិភាព
បាទពាក់ព័ន្ធជាមួយនឹងការប្រព្រឹត្តក៏ដូចជាបើការបំផុសនៅព័ត៌មានខ្លាំងៗនេះបើទទួលរងនឹងការរិះគន់យ៉ាងខ្លាំងបើពីព្រោះថានេះគឺជាការបង្ខូចកិត្តិយសបាទឲ្យមានបាទទោសទៀតបាទប៉ុន្តែយើងមិនដឹងថានឹងមានទោសអ្វីនោះទេបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពទីលា